នេះបងប្អូនល្ងាចមាញ់ថតថតយប់មាញ់យប់ថ្ងៃសុក្រពេលល្ងាចប្រហែលជាម៉ោង6ទៅម៉ោង7ពុកម៉ែបងប្អូនគឺឡាននៅស្ទះយប់មាញ់គឺឡានច្រើនច្រើនមែនទែនពុកម៉ែបងប្អូននេះដល់ពេលថតអញ្ចឹងស្អាតណាស់ពុកម៉ែបងប្អូនបាញ់ភ្លើងមកក្រហមជីវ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 អញ្ចឹងមកស្អាតណាស់ពុកម៉ែបងប្អូនស្អាតអត់ពុកម៉ែបងប្អូន ហើយយប់មិញគឺឡានច្រើនមែនតើពុកម៉ែបងប្អូនល្ងាចមិញគឺស្ទះខាងមុខនោះគឺឆ្ងាយដាច់កតុយភ្នែកហ្នឹងគឺ stop ពុកម៉ែបងប្អូនអញ្ចឹងកាលណាដែលមាន stop ទៅវា stop 4ជ្រុងអញ្ចឹងពីខ្នោះកម៉ពីខ្នេះកម៉ក៏វាច្រើនពេកពុកម៉ែបងប្អូនគាត់ធ្វើដំណើរពីធ្វើការមកគឺមិនដឹងមកពីទិសណាទិសណីពុកម៉ែបងប្អូនដល់ពេលច្រើនអញ្ចឹងទៅវាស្ទះណា វាស្ទះដល់ពេលវាច្រើនពេកអញ្ចឹងទៅវាស្ទះវានិយាយទៅពុកម៉ែបងប្អូនយើងគាត់មកវាធ្វើការគ្រប់ទិសទាំង8អញ្ចឹងទៅវាស្ទះពុកម៉ែបងប្អូន។